ាប់នេះគឺតាក់ទងទៅនឹងក្រុមហ៊ុនសែលកាតយើងដឹងហើយថាក្រុមហ៊ុនសែលកាតតែងតែមានរង្វាន់ទៅដល់អតិថិជនរបស់ខ្លួនជាច្រើនហើយលើកនេះគឺក្រុមហ៊ុនសែលកាតប្រគល់រង្វាន់ដល់ទៅសរុប 90,000 ដុល្លារសហរដ្ឋអាមេរិកដល់អតិថិជនរបស់ខ្លួនក្រុមហ៊ុនសែលកាតបានប្រគល់រង្វាន់ជាទឹកប្រាក់សរុបចំនួន 90,000 ដុល្លារអាមេរិកដល់អតិថិជនចំនួន2នាក់រស់នៅរាជធានីភ្នំពេញអតិថិជនដែលឈ្នះទឹកប្រាក់ពីក្រុមហ៊ុនសែលកាតមានឈ្មោះហឹមសុកជាតិនឹងឈ្មោះថាច់វណ្ណាអតិថិជនដែលឈ្នះទឹកប្រាក់ពីក្រុមហ៊ុនសេខាត់បានអះអាងថានេះគឺជាការទទួលរង្វាន់ពីក្រុមហ៊ុនពិតប្រាកដមែនជាមួយគ្នានេះដែរអ្នកឈ្នះរង្វាន់បានជំរុញដល់អតិថិជនរបស់សេខាត់ឲ្យបន្តផ្សងសំណាងដើម្បីមានឱកាសឈ្នះរង្វាន់ផងដែរសម្រាប់អតិថិជនសេខាត់ទាំងអស់អាចចូលរួមផ្សងសំណាងដើម្បីមានឱកាសឈ្នះរង្វាន់ដែលគ្រាន់តែទូរស័ព្ទទៅលេខ8888ឬសរសេរអក្សរ 10K ផ្ញើទៅកាន់លេខ8888បន្តិចក្រោយមកក្រុមហ៊ុននឹងផ្ញើសារដែលភ្ជាប់ជាមួយនឹងលេខកូដត្រឡប់មកវិញ